សូវខ្លោមេអត់សូវមានអីស៊ីអត់សូវសបោទឹកដោះហើយមេត្រូវម៉ូតូកិនទៀតស៊ីឥតបានយ៉ាងអត់មានទឹកដោះគោអត់មានទឹកដោះឲ្យកូនអឹមអីអឺអឺបូន6ប៉ាកើតបាន8មេកិននេះកិនមកអស់1សម្លឹកសម្លឹកនេះអ៊ីគេមែនមេគេទៅរត់ទៅរើអីញ៉ាំបាត់ហ៎អ៊ីកាត់តាមបានេះគ្មានកតុយទេបាក្បត់កតុយកូនមកអត់មានកតុយដែរកាត់តាមមេ2មានកតុយខ្មៅ3សវលកលាក្រហមស1សពពីល3នេះទៅឆ្កែនេះអត់មានសពលសុទ្ធទេសពលលាយមេគេសបាគេខ្មៅអូប៉ណ្ណឹងចេះខំត្រឡោកដូងព្រមកើតសោះហ្នឹង